សិនតៈយូហាននៅកាពីស្ត្រាណូជាបូជាចាថ្ងៃទី23ខែតុលាលោកយូហានកើតនៅអ៊ីតាលីនៅថ្ងៃទី24ខែមិថុនាឆ្នាំ1385ឪពុករបស់លោកគឺជាអ្នកចម្បាំងហើយបានស្លាប់នៅពេលដែលលោកនៅក្មេងម្ដាយរបស់លោកបានយកចិត្តទុកដាក់ថែរក្សានិងឲ្យលោកបានរៀនសូត្ររហូតដល់ចប់ភាសាឡាតាំងព្រមទាំងបានឲ្យធ្វើដំណើរទៅរៀនច្បាប់ស៊ីវិលនិងច្បាប់របស់ព្រះសារគមនៅក្រុងពេរូចាដោយលោកមានជំនាញពិសេសលោកត្រូវបានជ្រើសតាំងជាចៅហ្វាយក្រុងនៅពេលដែលលោកមានអាយុត្រឹមតែ26ឆ្នាំប៉ុណ្ណោះលោកបានគ្រប់គ្រងនិងធ្វើការយ៉ាងល្អដោយបញ្ចប់សង្គ្រាមរវាងត្រកូលធំៗបានតែក្រោយមកពួកអភិជនចាប់លោកដាក់គុកលោកយូហានបានរិះគិតអំពីអនាគតនិងជីវិតផ្ទាល់ខ្លួនលោកបានយល់សុបិនថាលោកបានជួបសន្តៈហ្វ្រង់ស៊ីស្កូនៅអាស៊ីស៊ីហើយដោយសារសុបិននិមិត្តនេះបានធ្វើឲ្យលោកសម្រេចចិត្តជ្រើសរើសរស់នៅបែបអ្នកក្រីក្ររស់នៅដោយរក្សាព្រហ្មចារីយធម៌ស្ដាប់បង្គាប់ក្នុងក្រុមគ្រួសារបព្វជិតហ្វ្រង់ស៊ីស្កូលោកយូហានបានបោះបង់ចោលទ្រព្យសម្បត្តិនិងឋានៈក្នុងសង្គមហើយចូលរួមក្នុងក្រុមគ្រួសារហ្វ្រាន់ស៊ីស្កូនៅក្នុងឆ្នាំ1416សន្តៈបេណាឌីននៅស៊ីអេណាជាអ្នកណែនាំអប់រំលោករហូតដល់ទទួលអគ្គសញ្ញាតែងតាំងជាបូជាចារ្យនៅក្នុងឆ្នាំ1425ក្រោយមកលោកបានជួយការពារលោកគ្រូរបស់លោកឲ្យផុតពីការបន្ទោសថាជាក្រុមវង្វេងជំនឿប៉ុន្តែមិនអាចបញ្ចប់ការទាស់ទែងគ្នាក្នុងក្រុមគ្រួសារហ្វ្រាន់ស៊ីស្កូបានឡើយសម្ដេចប៉ាបបានប្រគល់ទូនាទីឲ្យលោកព្យាយាមបង្រួបបង្រួមព្រះសហគមន៍ខាងកើតនិងខាងលិចឲ្យជានីនឹងគ្នានៅពេលដែលមានមហាសន្និបាតនៅក្រុង Florence លោកយូហានត្រូវបានគេស្គាល់និងល្បីសរសើរជាខ្លាំងដោយសារតែលោកបានធ្វើដំណើរនិងផ្ដល់ធម្មទេសនានៅទូទាំងប្រទេសអ៊ីតាលីក្រោយពេលដែលទីក្រុងកុងស្តង់ទីណូបត្រូវបានធ្លាក់ទៅក្នុងកណ្ដាប់ដៃពួកទូគីនៅក្នុងឆ្នាំ1453ពេលនោះសម្ដេចប៉ាបនីកូឡាសទី5បានចាត់លោកយូហានឲ្យទៅរកអ្នកដឹកនាំនៅទ្វីបអឺរ៉ុបដើម្បីឲ្យពួកគេជួយការពារទឹកដីរបស់ពួកលោកក្រោយមកសម្ដេចប៉ាបកាលីតូសទី3មានបំណងចង់ឲ្យទឹកដីដែលគ្រប់គ្រងដោយគ្រីស្ទបរិស័ទចេះការពារខ្លួនពីការឈ្លានពានពីជនក្រៅសាសជាពិសេសនៅពេលស៊ុលតានទី2បានរុករានប្រទេសស៊ីបៀលនិងហុងគ្រីលោកយូហានបានចូលរួមជាមួយកងទ័ពដើម្បីការពារក្រុងបេលកាតកងទ័ពរបស់លោកបានទទួលជ័យជំនះនៅថ្ងៃទី6ខែសីហាឆ្នាំ1456ក្រោយពីបានទទួលជ័យជំនះលោកយូហានចាប់ផ្ដើមធ្លាក់ខ្លួនឈឺហើយទទួលមរណភាពនៅថ្ងៃទី23ខែតុលាឆ្នាំ1456លោកត្រូវបានប្រកាសជាសន្តៈបុគ្គលនៅក្នុងឆ្នាំ1724ដោយសម្ដេចប៉ាបអាឡិចសាំងទ្រីទី8